បាទសួស្តីទូទស្សនិកជនជាទីមេត្រីបាទគណៈពេលនេះដែរបាទខ្ញុំបាទតល់បាទសូមមកបង្ហាញអំពីវីដេអូមួយតកតងជាមួយនឹងរថយន្តបាទរថយន្តមួយគ្រឿងគឺ RH300 បាទ RH300 ប្រភេទ Coach Edition បាទ Coach Edition ប៉ុង1 Coach Edition ប៉ុង1ហើយ Full Option ទៀតណាបងប្អូនបាទបាទ Coach Edition គឺជាប្រភេទឡានលក្ខណៈ Luxury ពិសេសគឺជារថយន្តខូបទី50ឆ្នាំរបស់ប្រភេទឡាន Luxury 300បាទប្រភេទខូបទី50ឆ្នាំរបស់ Luxury 300ហើយវាមានលក្ខណៈពិសេសខុសពី RH 300ធម្មតាបាទឥឡូវបងប្អូនចង់ជ្រាបច្បាស់ថាតើខុសត្រង់កន្លែងណាបងប្អូនអាចសង្កេតជាមួយនឹងខ្ញុំបាទផ្ទាល់បាទទីមួយយើងមើលបាណាកមុកបាទបាណាកមុកនេះគឺប្រភេទជាសំបុកមុំហើយខុសពី Luxury 300ធម្មតាបាទហើយមួយទៀតគឺពណ៌របស់វាគឺសសុទ្ធបាទសកម្មៃបងប្អូនគេកម្មៃទាំងកាងក៏កម្មៃដែរបាទគឺទឹកថ្នាំរលោងហើយមួយទៀតគឺកង់របស់វាបាទកង់វាគឺយ៉ាន់គឺមានសភាពភ្លឺបាទភ្លឺខុសពី300ធម្មតាបាទសំបីតបតឌីមកជុំគឺសិតតសកម្មៃទាំងអស់បងប្អូនណាបាទគឺនេះលក្ខណៈពិសេសរបស់វាហើយបន្ថែមមួយទៀតគឺខាងក្នុងបងប្អូនគេបាទខាងក្នុងគឺកាឡាពុះបាទកាឡាពុះអុចអុចបាទបាទកាឡាពុះអុចអុចហើយលក្ខណៈពិសេសមួយទៀតគឺខាងក្រោយនេះគឺមានខាងក្រោយគេដាក់សក់ខុច edition បាទខុចបាទប្រភេទឡាននេះគឺប្រភេទឡានកាលីបាទឡានមូលគឺដបូលបើកណាបាទដបូលបើក full option បាទហើយលក្ខណៈខុសទៀតគឺចង្កូតបាទដៃចង្កូតហើយដៃលេខហើយពណ៌ខាងក្នុងរបស់វាគឺលក្ខណៈរៀងលឿងបាទដូច303បាទហើយសម្រាប់រថយន្តមួយនេះគឺប្រភេទឡានកាលីហ្វ័រញ៉ា full option បាទគឺប្រភេទឡានថ្មីដំណងបាទមានអេក្រង់ touch បាទ my original តែ 100,000 ជាងមកមុនគេបាទប្រភេទឡានមួយនេះគឺមាន auto check ជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទមាន auto check ជូនមកបន្ទុកកប់សេរីគឺឡានមកពីរដ្ឋកាលីហ្វ័រញ៉ាចំដំណងណាបងប្អូនបាទមកពីរដ្ឋកាលីហ្វ័រញ៉ាបាទដបូលបើកបាទខាងក្នុងស្អាតបងប្អូនបាទគឺបច្ចៈជូនបងថាឡាននេះគឺអត់ទាន់ដាក់លក់ទេគឺតែប៉ូលីបងប្អូនបាទតែទៅចូលស្តុកទេបងប្អូនចាប់អារម្មណ៍អាចមកមើលផ្ទាល់បានបងប្អូនអាចមកមុនបានមុនណាបងប្អូនបាទបាទបាទតម្លៃក៏រៀងចាស់បន្តិចបងប្អូនបាទតម្លៃគឺ 24,500 ឯណោះបាទ 24,500 គឺតម្លៃនិយាយគ្នាបានណាបងប្អូនបាទប្រភេទ Coach Edition បាទ Full Option ប៉ុង1ណាបងប្អូនបាទ Full Option ប៉ុង2បងប្អូនអធិស្ឋានបាទនេះមកមើលបាទក្រោមបងប្អូនបាទអត់ទាន់ធ្វើទេអស់បាទហើយប្រភេទឡានកាលីគឺមិនមែនប្រភេទឡានធ្វើច្រេះបងប្អូនបាទមកខ្ចៅខ្ចងដៃជើងគឺស្អាតតែម្ដងបាទបងប្អូនមកមើលបាទសាច់បាទនេះគឺស្អាតណាបាទនៅសំណុំដើមតែម្ដងបងប្អូនបាទ Coach Edition បាទ Full Option ប៉ុង2 Full 4 Wheel Drive បងប្អូនណាបាទនេះខាងក្នុងបងប្អូនគេមិនកាច់ពុកឡើងតិចមកមកកាច់ពុកឡើងតិចមកបាទបាទនេះគឺយើងមកមើលបាទនេះគឺខាងជាងក្រុមជាងកំពុងតែរៀបចំប៉ូលីបាទសម្អាតតែម្ដងណាបាទបាទហើយអូនមកមើលក្លុកក្លិកគឺប្រភេទឡានមូលបងប្អូនបាទហើយខាងក្នុងវាគឺ Coach Edition ណាបាទគឺខោកាឡាកាឡាពូគឺអត់អត់ចឹងហ្នឹងបាទគឺឡានមួយនេះគឺអត់ទាន់ប៉ូលីទេខាងក្នុងបាទនៅស្អាតតែម្ដងអូនបើកដបូលមកតិចបើកដបូលតិចបាទប្រភេទ Coach Edition គឺប្រភេទឡានរុចស៊ីពិសេសបាទគឺកម្ររបាទរុចស៊ីបែបកម្របើកដបូលតិចមកបាទបាទហើយទីតាំងអាស័យដ្ឋានគឺនៅជិតកូស្ពីនស្ទឹងមន្ជ័យបងប្អូនបាទចង្ងាយប្រហែលជា30ម៉ែត្រពីកូស្ពីនស្ទឹងមន្ជ័យបាទប៉ែកខាងជើងខាងអូបៃកោបងប្អូនបងប្អូនធ្វើដំណើរពីស្តុបណូគីមកបាទបុកមកកូស្ពីនស្ទឹងមន្ជ័យគឺនៅខាងស្ដាំដៃបាទដាក់មកផ្លេតដាក់ផ្លេតនោះទៅលាក់ចុះតិចបាទបាទអត់បើកបើកភ្លើងពូលផងបាទនេះគឺជាប្រភេទ Coach Edition គឺឡាស្រែបាទជាគៀងឡាស្រែហើយមានបើកភ្លើងបើកភ្លើងបាទបាទបាទបើកភ្លើងបើកភ្លើងបើកភ្លើងបាទបាទអូខេបាទភ្លឺមកមើលសេរីឡានអូខេបងប្អូនឃើញបាទឥឡូវយើងមើលប្លុកម៉ាស៊ីនបាទប្រភេទឡានកាលីមួយនេះថ្មីប៉ុណ្ណាបងប្អូនមើលឃើញអ្នកគ្នាណាបាទគឺទឹកថ្នាំបាទសំបីតែខ្ចៅខ្ចងស្អាតមែនទែនបាទប្រភេទ full option ពេញតែម្ដងណាបាទ full ពេញបងប្អូនបាទ
bà full ping bà phong full ping bà cúi để lấy đập bầm bùn mà bồn ghế bà coi edition bà phong pi full option nhé bà bồn bà coi edition sờ đâu pi full option mà bồn bà tưประเภท đồn lan đồn sạt nhé bà bồn bà bà con sắm rạp ca tô sơn á bà bọn phong complete chơi like đừng xé bọn phong đừng ban đừng like bị xe con bà chụp được liền bà bồn